ោតដោយកង្ហាកាន់ចំខ្សែភ្លើងដាច់រលាន់ឆក់ស្លាប់ម្នាក់នៅក្នុងស្រុកសាច់កណ្ដាលស្ត្រីវ័យចំណាស់ម្នាក់ត្រូវបានចរន្តអគ្គិសនីឆក់ស្លាប់ភ្លាមភ្លាមបន្ទាប់ពីកាន់ដោយកង្ហាចំកន្លែងដាច់រលាន់ទៅដោតនឹងព្រីភ្លើងករណីនេះបានកើតឡើងនៅក្នុងភូមិព្រែកដុនហែមឃុំព្រែកអំពើស្រុកសាច់កណ្ដាលកាលពីរសៀលថ្ងៃទី29ខែធ្នូម្សិលមិញលោករដ្ឋសេនីយ៍ត្រីម៉ែនសុខឿនអធិការស្រុកសាច់កណ្ដាលបានឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះឈ្មោះម៉នសារឿនអាយុ52ឆ្នាំបានយកដោយកង្ហាទៅដោតនឹងព្រីភ្លើងបំរុងនឹងសម្រាននៅក្រំផ្ទះក៏ស្រាប់តែឆក់បែកផ្កាភ្លើងដួលផ្ងាក្រោយស្លាប់ស្ដុកស្ដឹងភ្លាមភ្លាមក្រុមគ្រួសារបាននាំគ្នាលើកជនរងគ្រោះទៅកប់ខ្សាច់ប៉ុន្តែជាអកុសលជនរងគ្រោះបានផុតដង្ហើមបាត់ទៅហើយក្រោយការហៅសមត្ថកិច្ចបានចុះពិនិត្យឃើញថាខ្សែភ្លើងកង្ហារដែលជនរងគ្រោះកាន់ដោតគឺមានសភាពចាស់និងដាច់រលាត់ទើបបង្កឲ្យឆ្លងចរន្តអគ្គិសនីផ្ទុះឆក់ស្លាប់ភ្លាមភ្លាមបែបនេះសពជនរងគ្រោះត្រូវបានក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណី